ពុទ្ធលើលោកច្រើនណាស់ណាដែលបានត្រាស់ហ្នឹងប៉ុន្តែជួយយើងអត់បាន មានពាក្យបល័យថាអបកាវិលកាគង្គាអនន្តានិបតាជិនីតេតេសង្ធម្មញ្ចសង្ឃញ្ចអត្រេនមេមិហੰថាព្រះសម្មាសម្ពុទ្ធឬក៏ព្រះចិនស្រីទាំងឡាយដែលបរិនិព្វានទៅហើយមានច្រើនជាអនេកបកាជាអនន្តរាប់មិនអស់ប្រៀបដូចជាក្របខ្សាច់នៅទន្លេគង្គាច្រើនណាស់ខ្សាច់នៅទន្លេគង្គាគង្គាស្រុកឥណ្ឌារាប់មិនអស់ខ្ញុំបករណាសូមលំអោនកាយថ្វាយបង្គំព្រះចិនស្រីទាំងអស់នោះនិងព្រះធម៌និងព្រះសង្ឃរបស់ព្រះអង្គទាំងអស់នោះដែរណាបានសេចក្តីថានៅលើលោកនេះមានព្រះច្រើនណាស់ត្រាស់ហើយព្រះអង្គនីមួយនីមួយលោកប្រព្រឹត្តដូចគ្នាទាំងអស់យកធម៌តែមួយគឺមូលដ្ឋានធំទស្សបារមីហ្នឹងហើយទស្សបារមីបារមីទាំង10ហើយមានកតញ្ញូជាមូលដ្ឋានកតញ្ញូខ្លាំងជាងគេគេអត់រាប់ដើម្បីនឹងសាងបារមីទាំង10នោះបានគឺមានកតញ្ញូអញ្ចឹងបានក្នុងពេលនេះព្រះអង្គក៏សម្ដែងពីកតញ្ញូយើងនិយាយគ្នាពីកតញ្ញូពីព្រោះកតញ្ញូនេះជាមូលដ្ឋានគ្រឹះនៃគុណធម៌ទាំងពួងអញ្ចឹងបារមីមាន10ទី1ហៅថាទានបារមីសិលបារមីនេក្ខមៈបារមីបញ្ញាបារមីវិរិយៈបារមីខន្តីបារមីសច្ចៈបារមីអធិដ្ឋានបារមីមេត្តាបារមីឧបេក្ខាបារមីឃើញលោកចំសោតទានបារមីសម្បណ្ណោសោភគវានឹកដល់គុណរបស់ព្រះសម្មាសម្ពុទ្ធហើយក្នុងបារមីមួយមួយនឹងមាន3កម្រិតដែលព្រះពោធិសត្វលោកសាងកម្រិតទី1លោកលះបង់ទ្រព្យសម្បត្តិកម្រិតទី2អវយវៈកម្រិតទី3លោកហ៊ានលះជីវិតដូចជាចៅលើក10មិញនេះ10នេះចុងក្រោយទេរឿងវាសំខាន់ពេកប៉ុន្តែក្នុងបើយើងមើលជាដក550អាហ្នឹងគាត់រើសខ្លះទេមិនអស់ទេចឹងជាដកនេះសំខាន់ជាឧទាហរណ៍ឲ្យយើងមកយកដើម្បីជាគំរូដោយមានតួខុសមិញថាគំរូធ្វើហ្នឹងខុសប៉ុន្តែមានគំរូអ្នកធ្វើល្អច្រើនហើយបង្ហាញថាលោកកើតជាសត្វសូម្បីតែកើតជាសត្វត្រីដែងក៏ដែរកើតជាត្រីដែងភក្តីនិងភរិយាត្រីដែងនេះកើតមកមានផ្ទៃចង់ញ៉ាំច្ប្លង់ប្រើស្វាមីទៅរកស្វាមីទៅគេកាប់ដាច់សាច់ឲ្យខំប្រឹងននាលយកច្ប្លង់មកឲ្យភរិយាឲ្យទៅបានអាហ្នឹងរឿងមិនបាច់ពង្រួលថាពេលណាដែលព្រះអង្គដែរយូរវែងពេកប៉ុន្តែបង្ហាញថាលោកកើតជាសត្វគ្រួចសត្វតម្រៃសត្វគ្មានសឹងថាគ្មានសត្វណាដែលលោកមិនបានបើស្វាប៉ុន្តែកើតកន្លែងណាកន្លែងណាច្រើនមេគេនៅក្នុងមកស្ដាច់មកបាទហ្នឹងតួអង្គព្រះពោធិសត្វយើងមើលសិក្សាពីជីវិតរបស់ព្រះពោធិសត្វត្រង់ហ្នឹងហើយដែលថា យើងដឹងគុណព្រះសម្មាសម្ពុទ្ធចំពោះ sacrifice ការបរិច្ចាគហើយករុណាធិគុណដែលលោកបរិច្ចាគនេះហើយយើងដឹងគុណមកពីលោកត្រាស់ដឹងហើយបានធ្វើឲ្យយើងដឹងខុសដឹងត្រូវបានកើតជាមនុស្សនេះចឹងការមានសីលការរក្សាសីលការដឹងគុណព្រះពុទ្ធនេះធ្វើឲ្យយើងអាចកើតជាមនុស្សបានទៀត។